bienvenue sur notre chaîne Apprends avec moi ស្វាគមន៍អ្នកទាំងអស់គ្នាសាជាថ្មីមកកាន់ channel រៀនជាមួយខ្ញុំហើយកុំភ្លេចចូលទៅកាន់ Facebook page ដែលមានឈ្មោះថា Apprends avec moi ប្រសិនបើអ្នកទាំងអស់គ្នាមានចម្ងល់នៅមេរៀនណាមួយអាច inbox ទៅសួរគ្រប់ពេលវេលាគ្រប់ទីកន្លែងយ៉ាងណាទៅហើយអ្នកទាំងអស់គ្នាបន្ទាប់ពីបានរៀនវេយ្យាករណ៍ផងរៀនពាក្យផងរៀនសន្ទនាផងជាមួយនឹង channel របស់ខ្ញុំមានអារម្មណ៍យ៉ាងណាដែរមានការចេះដឹងកើនឬក៏ថយឬក៏នៅដដែលទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរំលឹកមេរៀនចាស់ដោយខ្លួនឯងខ្ញុំអត់បានរំលឹកឲ្យដោយកាលមេរៀនដំបូងទេណាហើយមួយទៀតខ្ញុំសូមផ្ដាំទៅអ្នកទាំងអស់គ្នាថារៀនភាសាបារាំងតើទាំងអស់គ្នាព្យាយាមបន្តិចណាព្យាយាមបន្តិចបានរៀនចេះបើសិនជាយើងអត់សូវព្យាយាមទេគឺពិបាកហើយណាហើយកុំខ្វល់ថាគេផ្សេងគេទៅរៀនភាសាផ្សេងអីកុំខ្វល់ហើយគេតិចទៀនថាអ្នករៀនបារាំងហ្នឹងអ្នកស្រែអ្នករៀនបារាំងហ្នឹងអត់មានការងារធ្វើកុំខ្វល់ណាកុំខ្វល់សំខាន់ឲ្យយើងរៀនចេះសិនដឹងមានការងារធ្វើឬមិនមានការងារធ្វើហើយដោយឡែកថ្ងៃនេះយើងវិលចូលដល់មេរៀនថ្មីទៀតហើយអញ្ចឹងជួបគ្នាពេលណាក៏មេរៀនថ្មីដែរណាយើងរៀនវេយ្យាករណ៍ណាវេយ្យាករណ៍ថ្ងៃនេះយើងរៀនអំពីle participe présent ណា le participe présent ថាតើយើងរៀនដើម្បីអ្វី participe présent ហ្នឹងមានមូលហេតុពីរដែលយើងត្រូវរៀន participe présent ទី1គឺ exprimer la cause និងទី2និយាយអំពី caractéristique ណាអញ្ចឹងដើម្បីឲ្យអ្នកនរគ្នាកាន់តែជ្រាបច្បាស់ខ្ញុំនឹងឲ្យ definition ដែលតាក់ទងទៅនឹង le participe présent on y va Le participe présent. On utilise le participe présent pour exprimer une cause et exprimer la caractéristique. យ៉ាងណាទៅហើយអ្នកនរគ្នាបន្ទាប់ពីបានឃើញនៅនិយមន័យដែលខ្ញុំបានដាក់បង្ហាញអំបញ្ញមិញនេះហើយដើម្បីបង្កើតប្រយោគមួយឬក៏បង្កើតកិរិយាសព្ទមួយឲ្យក្លាយទៅជា participe présent អ្នកទាំងអស់គ្នាត្រូវប្រើរូបមន្តដូចខាងក្រោម Formule Il est un variable et se forme sur le radical du verbe au présent avec nous. Par exemple, nous partions. On supprime on et on ajoute un nt. Exception. Exception មានករណីលើកលែងអ្នកនាង être étant avoir ayant savoir sachant ណាអញ្ចឹងគេយកស័ព្ទទាំង3នេះមាន add មាន avoir មាន savoir ហ្នឹងគឺគេលើកលែងគេអត់យក nous មកធ្វើជាគោលទេណាអត់យក radical nous មកធ្វើជាគោលទេគឺគេបំបែកវា direct តែម្ដងគឺ était ayant sachant អូខេបន្ទាប់ពីអ្នកនរគ្នាបានឃើញទម្រង់ក៏ដូចជានិយមន័យនៃការប្រើប្រាស់របស់ participe présent ហើយយើងចូលទៅដល់ការឲ្យឧទាហរណ៍ណាឧទាហរណ៍ដើម្បីឲ្យអ្នកនរគ្នាកាន់តែជ្រាបច្បាស់តាក់ទងទៅនឹងការប្រើប្រាស់លើ participe présent on y va អញ្ចឹងឧទាហរណ៍ទី1របស់យើងណា exprimer une cause ឥឡូវ exprimer une cause មានន័យថាបង្ហាញអំពីលក្ខខណ្ឌណាមួយបង្ហាញអំពីហេតុផលណាមួយណា cause ហ្នឹងមានន័យថាហេតុផលអញ្ចឹងឧទាហរណ៍ថា n'ayant pas d'expérience elle n'a pas été embauchée ណា n'ayant pas d'expérience Elle n'a pas été embauchée មានន័យថាដោយសារតែគ្មានបទពិសោធន៍នាងមិនអាចរកការងារធ្វើបាននោះទេណាអានេះវាជាលក្ខខណ្ឌមួយលក្ខខណ្ឌអ្វីបាននាងអត់ការងារធ្វើមកពីនាងអត់មានបទពិសោធន៍អញ្ចឹងនៅពេលដែលអ្នកគ្នាតែងប្រយោគអ្នកគ្នាត្រូវមើលណាត្រូវមើលអា participe présent ហ្នឹងហើយផលប្រយោជន៍នៃការប្រើ participe présent ហ្នឹងគឺបង្រួម clear ឬក៏បញ្ចូល clear ពីរឲ្យនៅក្នុង clear តែមួយណាមិនថាអ្នកទាំងអស់គ្នាបើសិនជាយើងបំបែក clear អំបញ្ញមិញដែលខ្ញុំអានដល់អ្នកគ្នាខាងលើនេះឧទាហរណ៍លើខាងលើរបស់អ្នកឲ្យអ្នកគ្នាលើកឃើញនេះអ្នកគ្នានឹងដាក់ថា elle n'a pas d'expérience ចុច1 elle n'a pas été embauchée អញ្ចឹងវា clear ពីរអញ្ចឹងបើសិនជាអ្នកគ្នាដាក់ជាទម្រង់ participe présent មកអ្នកគ្នានឹងបានប្រយោគតែមួយប៉ុណ្ណោះគឺ n'ayant pas d'expérience elle n'a pas été embauchéeដោយសារតែគ្មានបទពិសោធន៍នាងមិនអាចរកការងារបាននោះទេ
ចឹងអ្នកនរបានឃើញឧទាហរណ៍មួយហើយឥឡូវយើងចូលទៅដល់មួយទៀតណាការប្រើប្រាស់មួយទៀតគឺទម្រង់ទី2ណាទម្រង់ទី2ដែលយើងនិយាយអំពី caractéristique ណា caractéristique caractéristique គឺនិយាយអំពីចរិតលក្ខណៈណាចរិតលក្ខណៈណាមួយណា il remplace une relative avec qui មានន័យថាវាជំនួសទៅដោយ qui ណាអញ្ចឹងខ្ញុំឲ្យឧទាហរណ៍មួយគឺ je cherche quelqu'un sachant utiliser ce logiciel មានន័យជាភាសាខ្មែរថាខ្ញុំស្វែងរកណាម្នាក់ដែលអាចប្រើប្រាស់បច្ចេកវិទ្យានេះបានបច្ចេកវិទ្យាថ្មីណាអញ្ចឹងអ្នកគ្នាក៏លេខឃើញថាកន្លែងនេះគឺគេស្វែងរកមនុស្សម្នាក់មានន័យថាបុគ្គលិកលក្ខណៈមនុស្សម្នាក់ដែលគាត់អាចមានជំនាញខាងផ្នែកបច្ចេកទេសណាដូចជាការជួសជុលកុំព្យូទ័របុក program អីចឹងទៅណាអញ្ចឹងនៅពេលដែលអ្នកនរគ្នាសរសេរ clear ហើយវាតាក់ទងទៅនឹងមនុស្សណាម្នាក់ដែលយើងចង់ពិពណ៌នានៅបុគ្គលិកលក្ខណៈរបស់គាត់មានអីពិសេសជាងគេនោះអ្នកគ្នាប្រើលើ participe présent មកអត់ខុសទេណាយ៉ាងណាហើយអ្នកនរគ្នាបន្ទាប់ពីបានសិក្សាតាក់ទងទៅនឹងលើ participe présent ហើយសង្ឃឹមថាមេរៀនមួយនេះអាចឲ្យអ្នកទាំងអស់គ្នាយល់ហើយនឹងប្រើប្រាស់វាទៅតាមអ្វីដែលអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ហើយយើងមេរៀននេះខ្លីទេហើយក៏អត់ប្របាដែរណាហើយសង្ឃឹមថាយើងនឹងជួបគ្នានៅថ្ងៃស្អែកទៀតដោយពេលវេលាយើងដល់ហើយអស់ហើយ Au revoir merci à demain